เพชรเพชรเพชรภาคใหม่ ត្រៀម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 ប្រុងប្រៀបប្រកួតគូទី3គឺជាគូអន្តរជាតិដើម្បីដណ្ដើមពានហនុមានគុនខ្មែរទឹកទី1 round 1 គូនេះក្រហមយើងអាចហៅថាពេងលឿនពេងលឿនទៅបាទពេងលឿនពេងលឿនបាទហៅថាពេងលឿនលឿនជាងហើយខៀវហៅថាមូថងមូថងបាទស្រួលចាំបាទលូកដៃបង្គោលក្រហមពេងលឿនធាក់ឆ្វេងមួយសិនក្រោមកុំធាក់ខាងលើបាទធាក់ឆ្វេងរបស់ពេងលឿនពេងលឿនអ្នកផ្ដាល់គុណខ្មែរ125ប្រកួតបបពិសោធន៍ខៀវ70ប្រកួតបាទ70ប្រកួតបាទសតិតិខៀវត្រូវបាទ70ឈ្នះ6ចាញ់8 2ស្មើបាទគុំមួយមួយរបស់បេនលឿនលោកដៃឆ្វេងបាទមួយជើងស្ដាប់របស់បេនលឿនធាក់ឆ្វេងរបស់បេនលឿនបាទវាយជំរាបអង្គឆ្វេងធាក់មួយទៀតបាទអង្គស្ដាប់ច្រឡំអង្គឆ្វេងមួយជើងរបស់មូថងមួយជើងស្ដាប់របស់បេនលឿនបាទមួយទៅមកអានឹងស្រួលនិយាយបាទធាក់ឆ្វេងរបស់បេនលឿនហើយយ៉ាងម៉េចដែរលោកយាយលោកតាយើងនៅតាមសុកសែចកាយប់នេះបាទមេឃភ្លៀងទូរទស្សន៍មើលច្បាស់អត់ BTV បាទអ្នកកំពង់ចាមត្បូងឃ្មុំអ្នកស្ទឹងត្រង់ក្រូចឆ្មា25ខែរាជធានីមើល BTV មួយដៃចលោមួយជង្គង់ឆ្វេងបេនលឿនអត់ទេចាប់គ្រាសិនរបស់មូថងមូថងគ្រាជង្គង់ឆ្វេងបេនលឿនបបាយសិនពីលោកឡៅស៊ីណាតបាទមិញប្លត់ស្នៀបបច្ចេកទេសភ្លេចហើយអាញាកដាលចេះអាញាកដាលឡើងខ្លួនឯងណាបាទបំឡើងខ្លួនឯងនៅធ្វើឲ្យផុតបងហៅហើយតសិនមួយដៃលូក្រោមសិនរបស់មូថងបាទពេលលឿនមួយជើងរបស់មូថងលងពេលលឿនបាទទាត់ជើងស្ដាំខាងលើពេលលឿនធាក់ឆ្វេងក៏គ្នានេះមួយដៃស្ដាំបាទធាក់ឆ្វេងជំៀងទីសិនរបស់ពេលលឿនមូថងលូកដៃឆ្វេងតរៀតមួយជើងឆ្វេងរបស់ពេលលឿនមូថងក្តាប់ដៃឆ្វេងស្ដាំឆ្វេងទៀតមួយដៃឆ្វេងរបស់ពេលលឿនគូសិនធាក់ជើងឆ្វេងរបស់ពេលលឿនបាទលូកឆ្វេងរបស់ថៃបាទទាត់មួយសងរបស់ក្រហមពេលលឿនបាទដៃគ្នាសិនមិត្តភាពបាទកីឡាវាប៉ុណ្ណឹងស៊ូធាក់ឆ្វេងសិនតមួយទៀតបាទក៏តាមមួយធាក់ចំហៀងតិចតរៀនសម្រុកចូលលោកឆ្វេងមួយដៃស្រាប់ពេលលឿនអូយបាទចំសឹបបាទចេះសំណាងចលនាដកថយតិចក៏មិនតួដាច់ផ្ងាកដេកឆ្វេងស្ដាំមូថងបាទមួយជើងឆ្វេងពេលលឿនក៏ស៊ូធាក់ឆ្វេងចាប់ទាត់ជើងស្ដាំពេលលឿនរួចអគូតអូយបាទតសិនលោកបណ្ដៃឆ្វេងទាត់មកជើងទៀតមកសងបណ្ដៃខៀវបាទមួយទៅមកបាទដៃក៏ដាប់ដៃខៀវបាទជាយាមជាមួយមើលក្រាប់មួយដៃស្ដាំរបស់បេនលឿនធាក់ឆ្វេងបេនលឿនមើលសិនឱកាសបាទអត់ទេទៅខាងណាខាងណីបាទលោកដៃឆ្វេងធាក់ឆ្វេងមកគោខៀវមើលលើក្រោមសុំចលោលោកខៀវទាត់ឆ្វេងរបស់បេនលឿនចាប់ទឹកទី1 ចាប់ទឹកទី1 បាទនេះទស្សនារូបភាពបាទយឺតយឺតបាទដែលឡុងបេនលឿនជាមួយនឹងកីឡាករថៃបាទផេតផាកម៉ៃបាទគេហៅថាដូរដៃដូរជើងគ្នាបាទប្រកួត3ទឹកបាទគឺបាទអត់មានសំចៃកម្លាំងទេបាទគឺដាក់អស់អស់បាទបុកពេញពេញយកតែម្ដងបាទអញ្ចឹងសូមជម្រាបសារជាថ្មីម្ដងទៀតបាទគឺសម្រាប់ការប្រកួតគូនេះបាទអ្នកដែលឈ្នះបាទគឺនឹងទទួលបាន2លានរៀលបាទមិនថាបង្គោលខៀវឬក៏បង្គោលក្រហមទេហើយអ្នកដែលចាញ់បាទគឺនឹងទទួលបាន1លានរៀលបាទខណៈដែលអ្នកឈ្នះបាទគឺនឹងទទួលបានពានរង្វាន់កិត្តិយសបាទពីហនុមានផងដែរបាទអញ្ចឹងគឺថ្ងៃនេះបាទអ្នកដែលឈ្នះបាទគឺនឹងទទួលបានទឹកប្រាក់បាទ2លានរៀលបន្ថែមពីលើតម្លៃខ្លួនថែមទៀតផង គូទី3គឺជាគូប្រកួតអន្តរជាតិដើម្បីដណ្ដើមពានហនុមានគុនខ្មែរទឹកទី2 round 2 បាទទស្សនាការប្រកួតគូពិសេសទី3បាទគូមិត្តភាពអន្តរជាតិគុណខ្មែរប៉ះជាមួយនឹងកីឡាករថៃចូលមកដូរដៃគ្នាជាមួយនឹងបាទឡុងបេនលឿនតែម្ដងបាទផេតផាកម៉ៃបាទអូហូយបាទបោះដៃដូរបាទទាត់ឆ្វេងមួយរបស់ផេតផាកម៉ៃបាទឡុងបេនលឿនធាក់ឆ្វេងដើរចូលទាត់ឆ្វេងបាទរបស់បាទឡុងបេនលឿនបាទម៉ាត់ស្ដាំទាត់ជាក្រាមទាត់ឆ្វេងបាទដូរដៃគ្នាបាទម៉ាត់អូយអូយ កស មួយដៃសន្លប់ឈរតែម្ដងផេតផាក់ម៉ៃអូយងើបរួចទេ ដឹងខ្លួន Six ហើយឬនៅ Seven បាទលោកឡៅស៊ីណាតកំពុងតែ Eight រាប់បាទ Nine ទៅរួចទេ Ten អត់រួចទេអូយមួយដៃរបស់ឡុងបេនលឿនមកធ្វើឲ្យផេតផាកម៉ៃมันអាចបន្តការប្រកួតបានទៀតឡើយបាទដោយមួយដៃនេះ បាទគឺពិតជាធ្ងន់មែនទែនបាទសម្រាប់បាទកីឡាករថៃផេតផាកម៉ៃបាទគឺនេះនេះរូបភាពយឺតៗបាទមួយជើងហើយក៏បាទក៏បាទម៉ាត់សងទៅលើបាទឡងបេលឿនមួយដៃនេះបាទចំគុំធ្គៀមបាទក៏มันអាចបន្តការប្រកួតបានតែម្ដងអូហូយ ហើយបន្តទៀតពេលលឿនក៏ទទួលបានការឧបត្ថម្ភបាទដូចអ្វីដែលបាននិយាយមិញណា បាទ ធម្មឆឹបឆឹបបន្ថែម ថៃគឺកីឡាករថៃមិនអាចបន្តការប្រកួតបានទស្សនិកជនជាទីគោរពនិងជាទីមេត្រី ក្រោយពីផ្ដួលដៃគូឲ្យសន្លប់បាទនិងបោះបង់ការប្រកួតត្រឹមទឹកទី2ដូច្នេះជ័យជំនះបានទៅលើបង្គោលក្រហមឡ